យើងនាំគ្នាឆ្ពោះទៅស៊ីហ្គេមអាស៊ានប៉ារ៉ាហ្គេមឆ្នាំ2028ទាំងអស់គ្នាអាយដាមវត្តចម្រើនបានថ្លែងក្រោយកិច្ចប្រជុំពិសេសនៃព្រឹត្តិការណ៍ទី18ខែមេសានេះថាអត្តពលិកនិងប្រតិភូកីឡាមកពីប្រទេសផ្សេងៗដែលចូលរួមប្រកួតកីឡាស៊ីហ្គេមនិងអាស៊ានប៉ារ៉ាហ្គេមឆ្នាំ2028នៅកម្ពុជាទទួលបានការលើកលែងលើការបង់ប្រាក់50ដុល្លារក្នុងមួយថ្ងៃរហូតដល់ចប់ព្រឹត្តិការណ៍ប្រកួត ក្រោយបញ្ចប់កិច្ចប្រជុំពិសេសក្រោមអធិបតីភាពសម្តេចពិជ័យស្នាទីបាញ់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិនិងជាប្រធានខេមសុខខេមកោដើម្បីត្រួតពិនិត្យរបាយការណ៍រួមនិងបច្ចុប្បន្នភាពការងារឆ្ពោះទៅដំណើរការរៀបចំព្រឹត្តិការណ៍ស៊ីហ្គេមនិងអាស៊ានប៉ារ៉ាហ្គេមនាព្រឹត្តិការណ៍ទី18ខែមេសាឆ្នាំ2028អាយដាមវត្តចម្រើនអគ្គលេខាធិការខេមសុខខេមកោបានមានប្រសាសន៍ថាអ្វីដែលទទួលបានជាអនុសាសន៍ដ
កីឡា
bà tiếp với nhà xa bà rốt nông xa bàn chặt chân nọt chờ rớt phù lãng vĩnh kào Philippines là xong chờ rùm kào kào thang ngay chọc bình chí kào bà phát kê la trở bàn bật phía nơi khăn ông bà tất cả kê la xì kếm lực tì xàm giọt phì thua lãng khăn ông chân nắm bì bà nọ phải bấy nơi rì thịt nông bình khăn ạ mà chặt tiếp cảm bình chí sạch nơi khăn ông phù lễ chú mũi mà chắc mệt đai miết chân nắm chắc Andonisi, sinh hạp bà rấy nâng Philippines Rồi chấp chân nọt lực tìm mũi để thua lăng nâng ngày tìm phạm khai mê xác cho năm bí bó nọc hơi bấy gần lòng tớ. Sạp tại Philippines, bàn tự tùy ở Campuchia, bàn tham vì nhiên xa, bà tiết bó rốc nông xa ở bọc luôn, bà tự bấy chế đăng khuôn thả, hoặc ca bài chát nê ca chọc bình chí hơi kết đầy. Rồi lòng mỗi tháng ngày, kênh nạc ca mặt tì ca chết ở rịp trong kê la xì kếm nâng ả xin phá ra kếm cho năm bí bó nọc hơi bấy, bàn xin nọt lý khách cho lại tốt từ can Philippines thả. Xem rạp Campuchia, nâng chùi xem rạp xùm rùa, cả ra nay bà tế chia xe mạch chạc ả xin xe tiết, lờ phì phạm bà tế dù lạc phồm. Rồi hốt đặt ngay tì đọc mũi khai mê xa cho năm bí bó nạp hơi bấy, ai cho đọc vật chùm rán, ả kê lạc hạt tìa ca, kênh nạc ca mặt tìa ca chết Olympic Campuchia, bàn bình chế tam lịch khách, tư cánh xa bọn kê la bà tế Campuchia thà. Bà tế ả xin chùm nôn phạm, bàn ai cập hiếp, ឲ្យ ដាក់ បញ្ចូល ក្រុម បាល់ ទះ បុរស ហ្វីលីពីន ក្នុង ការ ប្រកួត SEA Games ឆ្នាំ 2023 នេះ រួម មាន កម្ពុជា មីយ៉ាន់ម៉ា ថៃ ប៊្រុយណេ សិង្ហបុរី និង ម៉ាឡេស៊ី ដូច្នេះ តម្រូវ ឲ្យ សហព័ន្ធ កីឡា បាល់ ទះ កម្ពុជា ចាប់ ឆ្នោត ក្នុង វិញ្ញាសា បាល់ ទះ បុរស សា ឡើង វិញ នៅ រុស្ស៊ី ថ្ងៃ ទី 18 ខែ មេសា ឆ្នាំ 2023 នៅ ទី ស្នាក់ការ របស់ សហព័ន្ធ ក្នុង បរិវេណ ពហុ កីឡា ជាតិ នៅ រាជធានី ភ្នំពេញ ជាលទ្ធផលនៃការចាប់ឆ្នោតក្រុមសក្តិភាពនៃប្រទេសជាសមាជិកអាស៊ានឃើញថាពូលអេមានម្ចាស់ផ្ទះកម្ពុជាឥណ្ឌូនេស៊ីហ្វីលីពីននិងសិង្ហបុរីហើយពូលប៊ីសមាជិកភាពដដែលរួមមានថៃវៀតណាមម៉ាឡេស៊ីនិងមីយ៉ាន់ម៉ាដូច្នេះកម្មវិធីប្រកួតវគ្គជម្រុះតាមពូលបាល់ទះបុរសក្នុងសាលនឹងចាប់ដំណើរការពីថ្ងៃទី3ខែឧសភាឆ្នាំ2023ដោយពូលអេកម្ពុជាត្រូវជួបសិង្ហបុរី ថ្ងៃ បើកឆាក ហ្វីលីពីនជួបឥណ្ឌូនេស៊ីខណៈការប្រកួតបើកឆាកពូលប៊ីម៉ាឡេស៊ីប៉ះជាមួយថៃនិងមីយ៉ាន់ម៉ាជួបជាមួយវៀតណាមព្រឹត្តិការណ៍កីឡាស៊ីហ្គេមលើកទី 32 ឆ្នាំ 2023 នេះមានប្រទេសចំនួន11ចូលរួមលើប្រភេទកីឡាចំនួន 37 មានវិញ្ញាសា 581 ត្រូវបានអនុម័តដោយក្រុមប្រឹក្សាសហព័ន្ធកីឡាអាស៊ីអាគ្នេយ៍សម្រាប់កីឡាបាល់ទះមានវិញ្ញាសាបាល់ទះបុរសក្នុងសាលបាល់ទះនារីក្នុងសាលបាល់ទះបុរសឆ្នេរខ្សាច់និងបាល់ទះនារីឆ្នេរខ្សាច់ការពីថ្ងៃទី 29 ខែមីនា FIFA បានប្រកាសពីការសម្រេចចិត្តដកសិទ្ធិធ្វើជាម្ចាស់ផ្ទះរៀបចំការប្រកួត World Cup ចេញពីប្រទេសឥណ្ឌូនេស៊ីបន្ទាប់ពីសហព័ន្ធបាល់ទាត់ក្នុងប្រទេសតំបន់អាស៊ានមួយនេះបានលុបចោលការចាប់ឆ្នោតចែកពូដែលត្រូវធ្វើឡើងនៅកោះបាលីការលុបចោលការចាប់ឆ្នោតដោយសារតែមានបញ្ហាផ្នែកនយោបាយពីរដ្ឋបាលខេត្តបាលី ប្រឆាំងទៅលើការចូលរួមប្រកួតពីសំណាក់ប្រទេសអ៊ីស្រាអែលក្រោយការដកសិទ្ធិធ្វើជាម្ចាស់ផ្ទះចេញពីឥណ្ឌូនេស៊ីសហព័ន្ធបាល់ទាត់អាស៊ានទីនបានដាក់សំណើដេញថ្លៃធ្វើជាម្ចាស់ផ្ទះជំនួសវិញដោយលោក Gini Infantino ប្រធាន FIFA ក៏បានយកព្រមសំណើនេះដោយការប្រកួតនឹងធ្វើឡើងចាប់ពីថ្ងៃទី 20ខែឧសភាដល់ថ្ងៃទី 11ខែមិថុនាពោលមួយថ្ងៃបន្ទាប់ពីកិច្ចប្រជុំសមាជិកបាល់ទាត់អាមេរិកខាងត្បូងរួច លោក Gini Infantino អគុណដល់អេហ្វាព្រមទាំងប្រធានសហព័ន្ធលោកលូឌីយ៉ូឆាតាក៏ដូចជាអាជ្ញាធរនៃរដ្ឋាភិបាលដែលពាក់ព័ន្ធសម្រាប់ការបដិញ្ញាចិត្តក្នុងការរៀបចំធ្វើជាម្ចាស់ផ្ទះសម្រាប់ព្រឹត្តិការណ៍ដ៏អស្ចារ្យបំផុតមួយនេះក្នុងរយៈពេលដ៏ខ្លី FIFA បានបន្ថែមទៀតថាការចាប់ឆ្នោតជាផ្លូវការសម្រាប់ការប្រកួត World Cup នឹងធ្វើឡើងនៅថ្ងៃទី 21 ខែមេសាក្នុងទីក្រុង Zurich ប្រទេសស្វីសប្រទេសអាសង់ទីនត្រូវបានរៀបចំការប្រកួត World Cup នេះម្ដងរួចមកហើយកាលពីឆ្នាំ 2001 ដោយការនោះពួកគេបានឈ្នះជើងឯកពានរង្វាន់នេះជាលើកទី 4 ក្នុងចំណោមកំណត់ត្រាឈ្នះ 6 លើករបស់ពួកគេ ក្រៅពីការប្រកួត U20 World Cup ប្រទេសអាសង់ទីនក៏កំពុងតែរួមដៃគ្នាជាមួយប្រទេសអុយរ៉ុយហ្គៃឈីលីនិងប៉ារ៉ាហ្គៃដើម្បីដេញថ្លៃធ្វើជាម្ចាស់ផ្ទះរៀបចំព្រឹត្តិការណ៍ World Cup 2030 ផងដែរ លោកស្រីប្រិមមទស្សនិកជនព័ត៌មានកីឡារបស់អគ្គនាយកដ្ឋានទូតទូតជាតិកម្ពុជាបានឈានដល់ទីបញ្ចប់អរគុណចំពោះការតាមដានទស្សនារបស់លោកអ្នក
cho luôn lên cái là tặng học nghĩa chỉ ngày bị cứ đương nhiên khi nào bên đi khi nhóm bạn rèn đại chân an cầm càng nghĩa xong ở côn xong chụp clip liền.